NASA បញ្ជាក់ពីបាតុភូតពណ៌ស្វាយនៅលើផ្ទៃមេឃដែលមានឈ្មោះថា Steve រដ្ឋបាលអាកាសចរនិងអវកាសជាតិអាមេរិក NASA បានបញ្ជាក់រូបភាពដ៏ស្រស់ស្អាតនៃពន្លឺនៅលើមេឃដែលមានលក្ខណៈពណ៌ស្វាយកោងអង្គការ NASA បានព្យាយាមសិក្សាអំពីពន្លឺអាតកំបាំងតាំងពីឆ្នាំ2015ដោយផ្ដល់ថវិកាដល់គម្រោងវិទ្យាសាស្ត្រស្នើឲ្យសាធារណជនទូទៅផ្ដល់ព័ត៌មានពីការមើលឃើញនៃបាតុភូតធម្មជាតិដ៏អស្ចារ្យនេះទោះបីជាបច្ចុប្បន្ននេះមិនទាន់ត្រូវបានគេដឹងទាក់ទងទៅនឹងពន្លឺប្រភេទនេះប៉ុន្តែវាត្រូវបានគេដាក់ឈ្មោះតាមបែបវិទ្យាសាស្ត្រថា Strong Thermal Emission Velocity Enhancement ឬក៏ STEEP ដែលជាយថាបណ្ដាលមកពីឧស្ម័នក្តៅរូបន្ទអង្សាសេនៅផ្នែកខាងលើនៃបរិយាកាសរបស់ផែនដីតើ STEEP គឺជាអ្វីរឿងមួយដែលអ្នកវិទ្យាសាស្ត្រដឹងថាគឺ STEEP មិនមែនជាពន្លឺភាគខាងជើងឬក៏ Aurora borealis នោះទេពីព្រោះតែវាបណ្ដាលមកពីអន្តរកម្មរវាងភាពល្អិតនៅក្នុងខ្យល់របស់ព្រះអាទិត្យនិងដែនម៉ាញេទិករបស់ផែនដីទេហើយត្រូវបានគេមើលឃើញជាញឹកញាប់គ្រាន់តែគ្មាននរណាម្នាក់គាត់សម្គាល់អំពីភាពខុសគ្នានិងកត់ត្រាវាជាផ្លូវការប៉ុណ្ណោះ NASA ពិចារណាអំពីរូបភាពរបស់ STEEP ថាជាពន្លឺតូចមួយលាតសន្ធឹងពីភាគខាងកើតទៅខាងលិចហើយមានប្រវែងរាប់រយរាប់ពាន់ម៉ៃភាគច្រើនស្ទីបបញ្ចេញពន្លឺពណ៌ស្វាយវាអាចដឹកឡើងនៅលើផ្ទៃមេឃយូររហូតដល់1ម៉ោងពេលខ្លះអាចបញ្ចេញពន្លឺផ្សំជាមួយនឹងពន្លឺភាគខាងជើងដែលមានលក្ខណៈស្រដៀងទៅនឹងរបងពណ៌បៃតងអង្គការ NASA បាននិយាយថាពន្លឺពណ៌ស្វាយរបស់ស្ទីបទំនងជាបណ្ដាលមកពីការផ្លាស់ប្ដូរអ៊ីយ៉ងដោយមានល្បឿនលឿនជាងសំឡេងបាតុភូតស្ទីបត្រូវបានគេយកចិត្តទុកដាក់យ៉ាងខ្លាំងដោយអ្នកវិទ្យាសាស្ត្របន្ទាប់ពីសាស្ត្រាចារ្យ Aurora ដូណាវ៉ាន់មកពីសាកលវិទ្យាល័យ Calgary នៃប្រទេសកាណាដាជួបរូបភាពពន្លឺកោងពណ៌ស្វាយមួយនៅក្នុងក្រុម Facebook របស់អ្នកអង្កេតការ Alberta Aurora Chasers ហើយក៏បានឃើញថាវាជាបាតុភូតពន្លឺនៅលើផ្ទៃមេឃថ្មីដែលមិនទាន់ត្រូវបានគេចាត់ថ្នាក់តាមលក្ខណៈវិទ្យាសាស្ត្រនៅឡើយបន្ទាប់ពីការរកឃើញបាតុភូតពន្លឺនេះដែលត្រូវបានស៊ើបអង្កេតដោយផ្កាយរណបស្វើមរបស់ទីភ្នាក់ងារអវកាសអឺរ៉ុបពីការហោះហើរនៅលើក្រុមឧស្ម័នដែលមានលក្ខណៈស្រដៀងទៅនឹងខ្សែបូដែលមានប្រវែង25គីឡូម៉ែត្រនិងមានកម្ពស់300គីឡូម៉ែត្រពីផែនដីវាត្រូវបានគេរកឃើញថានៅខាងក្នុងឧស្ម័នមានកម្ដៅខ្ពស់ជាងកម្រិតលំហអវកាស3000អង្សាសេហើយលំហឧស្ម័នខាងក្នុងត្រូវបានឆ្ពោះទៅទិសខាងលិចមានល្បឿនរហូតដល់ទៅ6គីឡូម៉ែត្រក្នុង1វិនាទីដែលលឿនជាងចរន្តខ្យល់ក្នុងតំបន់600ដងដំបូងក្រុមដែលបានរកឃើញបាតុភូតពន្លឺនេះហៅវាថាជាខ្សែកង់ប្រូតុងទាំងដែលវាមិនបានកើតមកពីអនុភាគរបស់ប្រូតុងសូម្បីតែបន្តិចក្រោយមកសមាជិកនៃក្រុមបានស្នើឲ្យហៅពន្លឺនៅលើផ្ទៃមេឃនេះថា Steve តាមតួអង្គនៅក្នុងខ្សែភាពយន្តជីវចលដែលមានចំណងជើងថា Over the Head ដែលបានដាក់ឈ្មោះឲ្យសត្វមួយប្រភេទដែលមិនធ្លាប់ជួបពីមុនមក។